កងរាជអាវុធហត្ថភ្នំពេញបានបញ្ចេញម៉ូតូកង់3600គ្រឿងដើម្បីត្រួតពិនិត្យលក្ខណៈបច្ចេកទេសប្រកបដោយសណ្ដាប់ធ្នាប់អាវុធហត្ថរាជធានីភ្នំពេញនាព្រឹកថ្ងៃទី21ខែឧសភាឆ្នាំ2021នេះបានចេញម៉ូតូកង់3ចំនួន100គ្រឿងរត់លើផ្លូវដោយសពមួយដងដើម្បីត្រួតពិនិត្យលក្ខណៈបច្ចេកទេសឬដាស់ម៉ាស៊ីនសាកអាគុយនិងពង្រឹងដៃចង្កូតប្រកបដោយសុវត្ថិភាពនិងសណ្ដាប់ធ្នាប់លោកឧត្តមស្នេយ៍ឯករដ្ឋស្រ
ដើម្បីទុកប្រើប្រាស់ពេលមានហេតុការចាំបាច់ជាយថាហេតុផ្សេងៗក៏ដូចជាការចាញ់បំពេញបេសកកម្មតាមបទបញ្ជាថ្នាក់លើជាដើមចំពោះការថែទាំនិងត្រួតពិនិត្យលក្ខណៈបច្ចេកទេសលើមធ្យោបាយសម្ភារៈ ត្រូវបានលោកឧត្តមសេនីយ៍អាចរត់ស្រៀងចាត់ទុកជាអត្ថិភាពចាំបាច់សម្រាប់បណ្ដាអង្គភាពត្រូវអនុវត្តឲ្យបានជាប់ជាប្រចាំពីនាងខ្ញុំសំអូតដែលតាមញូស